แต่สุดท้ายเนี่ยได้แต่เมื่อหนึ่งจุดตัวต่างนี้แบบขั้นจริงมุกยุโดยสารยมโจโปรโบเลอร์ซ่าหนังการเงินปองใดบางอันนี้ยมมองให้หนักนี้ปีรูปบีบน้องแก่ใช้สุขภาพในฮัตดีใบยังจังหนังใบใหญ่เพื่อการใช้สุขภาพฮัตดีใบยังตาเนื้อซอประมาณ100ហើយនៅចំណុចមួយណាដែលយើងគូតែធ្វើការផ្លាស់ប្ដូរហាត់ឌីចេញឬក៏ backup ទៅនៃ data ចេញជៀសវាងក្នុងការខូចហាត់ឌីទៅធ្វើឲ្យ Excel របស់យើងគឺបាត់ទាំងអស់តែម្ដងបាទអញ្ចឹងដើម្បីអាចទៅមើលជាមួយនឹងហាត់ឌីនៃភាគរយរបស់វាតើនៅសល់ប្រមាណភាគរយហើយសីតុណ្ហភាពរបស់វាឡើងដល់ប្រមាណភាគរយអញ្ចឹងយើងទៅតាមដានទស្សនាវីដេអូនេះដល់ចប់ទាំងអស់គ្នាអូខេអ្នកគ្នាអញ្ចឹងចូលមកដល់កុំព្យូទ័ររបស់យើងជាដំបូងអ្នកគ្នាគ្រាន់តែបើកជាមួយនឹងអ៊ីនធឺណិតមួយមកអញ្ចឹងដើម្បីយើងអាចធ្វើការឆែកទៅលើបាទតើហាត់ឌីរបស់យើងនៅសល់ភាគរយប្រមាណភាគរយហើយនៅល្អឬអត់អ្នកគ្នាកុំភ្លេចមើលវីដេអូនេះអញ្ចឹងជាដំបូងអ្នកគ្នាចូលទៅកាន់ Start menu របស់ Windows ហើយអ្នកគ្នានឹងឃើញហើយគេដាក់ Microsoft Store ឬក៏វា load នៅផ្នែកខាងលើ screen ក៏មានដែរបាទតាមអាស្រ័យដែលវា load មកបាទខ្ញុំចូលទៅកាន់ Start menu របស់ Windows ហើយអ្នកគ្នាចូលកាន់ Microsoft Store មកបាទអញ្ចឹងមកដល់កន្លែង Microsoft Store អ្នកគ្នាធ្វើការ download ជាមួយកម្មវិធីនេះមួយដើម្បីអាចធ្វើការតេស្តមើលបានចំណែកឡើយនេះអ្នកគ្នាគ្រាន់តែធ្វើការវាយជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះប៉ុណ្ណេះបាទនេះគឺជាកម្មវិធីនេះដើម្បីយើងធ្វើការឆែកទៅលើភាគរយនៃហាត់ឌីរបស់យើងតើវានៅសល់សុខភាពប៉ុន្មានភាគរយអញ្ចឹងទៅអញ្ចឹងដើម្បីអាចធ្វើការ download បានអ្នកគ្នាគ្រាន់តែយកផ្នែកខាងនេះគេដាក់ install បើយើងធ្វើការ install មកហើយក្នុងការ install នេះអាស្រ័យលើអ៊ីនធឺណិតរបស់យើងបើអ៊ីនធឺណិតយើងលឿនយើង install លឿនអញ្ចឹងទៅអ្នកគ្នាបាទទំហំមេទូចទេអ្នកគ្នាតែ 5.93 មេទេហើយកម្មវិធីនេះគឺថាល្អអ្នកគ្នាអំណោយឡើយនេះអ្នកគ្នាធ្វើការចុច yes មួយបាទនៅក្នុងពេលដែលយើងបើកបាទអញ្ចឹងនៅពេលនេះវាកំពុងតែធ្វើការដំណើរការបាទអញ្ចឹងបន្ទាប់ពីវាពេញហើយយើងធ្វើការចុចពាក្យថា open បាទអញ្ចឹងយើងចូល open មកហើយអ្នកគ្នាធ្វើការចុច yes មួយទៀតបាទអញ្ចឹងនៅពេលនេះវាកំពុងតែដំណើរការហើយកម្មវិធីនេះអាចឆែកទៅលើការដឹងមានច្រើនអ្នកគ្នាបាទទៅលើ HDD របស់យើងហើយវាបញ្ជាក់ពី HDD របស់យើងបានផងដែរបាទអញ្ចឹងបាទខ្ញុំកំពុងតែធ្វើការបើកវាហើយបាទបន្ទាប់វាបើកគឺវាអូតូចូលទៅកាន់ home screen ថ្មីតែម្ដងបាទនេះគឺវា load មកអ្នកគ្នាដល់ការបើកវាអាចនឹងយូរបន្តិចស្រាយលើការវាដំណើរការបាទអញ្ចឹងខ្ញុំសូមបញ្ជាក់អ្នកគ្នាបន្តិចបាទ HDD របស់ខ្ញុំមានឈ្មោះប៉ុណ្ណេះបាទ Samsung បាទ SD នេះគឺជាលេខកូដ model របស់វា Pro បាទ 1T បាទអ្នក HDD របស់គ្នា256ឬក៏512វានឹងចេញនៅផ្នែកខាងនេះផ្សេងគ្នាទេបាទអ្វីដែលយើងគូមើលយើងមើលនៅកន្លែងនេះ head នេះអញ្ចឹងកន្លែងនេះគឺគេដាក់ថា good មានន័យថា HDD របស់យើងនៅដំណើរការល្អទេបាទនៅ 95% បាទ 95% គឺថាវានៅដំណើរការល្អទេបាទបើ HDD របស់គ្នាធ្លាក់សល់ក្រុមហាគឺយើងធ្វើការ backup data ចេញឬក៏ធ្វើការផ្លាស់ប្ដូរជាមួយនឹង HDD ថ្មីផងទៅដើម្បីជៀសវាងក្នុងការ HDD របស់យើងមានបញ្ហាទៅថ្ងៃក្រោយអញ្ចឹងទៅយើងអាច error window ឬក៏ខូច window ទៅឯកសាររបស់យើងនឹងបាត់បាទអញ្ចឹងកន្លែងនេះគឺយើងឆែកទៅលើពាក្យថា good នេះយើងមើលទៅកន្លែងហ្នឹងបាទ HDD របស់យើងគឺវានៅសល់ប្រមាណនេះអញ្ចឹងទៅអ្នកគ្នាវានៅដំណើរការល្អឬអត់អញ្ចឹងណាបាទអញ្ចឹងគឺវាគេដាក់មកគឺនៅ good បាទ 95% ហើយតើតើនេះគឺសីតុណ្ហភាពបាទសីតុណ្ហភាពនេះគឺ49 អង្សាសេបាទអានេះអាស្រ័យលើវារត់ណាបាទអ្នកគ្នា49គឺវាអត់អីទេបាទនៅចន្លោះពី49ដល់60អីហ្នឹងគឺអត់អីទេបើ load ដល់90អីឡើងហើយគឺយើងធ្វើការផ្លាស់ប្ដូរទៅបាទគឺសីតុណ្ហភាពវានឹងអ្នកគ្នាបាទអញ្ចឹងយើងធ្វើការចុចខ្វែងហើយអ្នកគ្នាក៏អាចមើលពី detail នៃ HDD របស់វាបានផងដែរបាទយើងអាចមើលបានបាទហើយអានេះគឺយើងអាចមើលពីឈ្មោះបាទ performance នៃផ្សេងរបស់វាបានបាទអានេះគឺជាលេខ model អីចឹងទៅអ្នកគ្នាបាទយើងឆែកកន្លែងនេះគឺវាល្អត្រង់ហ្នឹងគឺយើងអាចមើលបាន option ច្រើនបាទវាមាន option ជាច្រើនទៀតអ្នកគ្នាអាចសិក្សាដល់ខ្លួនឯងបានបាទនៅផ្នែកខាងលើនេះបាទអញ្ចឹងគឺការឆែកទៅលើភាគរយនៃ HDD របស់យើងគឺមានតែប៉ុណ្្នឹងទេហើយកម្មវិធីនេះគឺថាល្អមែនទែនហើយល្អសម្រាប់អ្នកគ្នាធ្វើការតាមដានជាមួយនឹងសុខភាពនៃ HDD របស់យើងបាទអញ្ចឹងគឺថាវានៅប្រហែល%អញ្ចឹងទៅអ្នកគ្នាអូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអ្នកគ្នាហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញអ្នកគ្នាពីរបៀបក្នុងការឆែកទៅលើថ្មនៃ laptop របស់យើងម្ដងតើ laptop
នៃថ្មរបស់យើងបាននៅសល់1%ចឹងទៅបាទអញ្ចឹងកុំភ្លេចតាមដាននៅវីដេអូបន្តហើយកុំភ្លេចជួយ like share ឬក៏ subscribe មួយដើម្បីទទួលបានវីដេអូនិងចំណេះដឹងផ្សេងៗទាក់ទងនឹងបច្ចេកវិទ្យាផងដែរអូខេអរគុណជួបគ្នានៅវីដេអូក្រោយ